គណៈដែលប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin គ្រងនឹងទស្សនកិច្ចលើកដំបូងនៅក្នុងប្រទេសម៉ុងហ្គោលីដែលជាប្រទេសភូមិផងរបងជាមួយនៅថ្ងៃទី3ខែកញ្ញាខាងមុខនេះអ៊ុយក្រែនបានជំរុញឲ្យរដ្ឋាភិបាលម៉ុងហ្គោលីចាប់ខ្លួនមេដឹកនាំរុស្ស៊ីតាមលិការរបស់តុលាការឧក្រិដ្ឋកម្មអន្តរជាតិ ICC ដែលបង្គាប់ឲ្យរដ្ឋជាសមាជិកចាប់ខ្លួនលោកពូទីនប្រទេសម៉ុងហ្គោលីស្ថិតនៅក្នុងជាប់នៃប្រទេសរុស្ស៊ីភាគខាងត្បូងដែលជាសមាជិកហត្ថលេខីរបស់តុលាការឧក្រិដ្ឋកម្មអន្តរជាតិ ICC ដែលមានមូលដ្ឋាននៅក្នុងទីក្រុងឡាអេប្រទេសហូឡង់និងដែលបានចេញលិការបង្គាប់ឲ្យរដ្ឋជាសមាជិកចាប់ខ្លួនលោកពូទីនដោយចោទប្រកាន់ពីបទឧក្រិដ្ឋកម្មសង្គ្រាមប្រព្រឹត្តទៅនៅក្នុងប្រទេសអ៊ុយក្រែនយោងទៅតាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters ក្រសួងការបរទេសអ៊ុយក្រែនបាននិយាយនៅលើ Telegram ថាយើងនឹងអំពាវនាវឲ្យអាជ្ញាធរម៉ុងហ្គោលីអនុវត្តទៅតាមលិការចាប់ខ្លួនអន្តរជាតិជាកាតព្វកិច្ចនិងបានផ្ទេរលោកពូទីនទៅកាន់តុលាការឧក្រិដ្ឋកម្មអន្តរជាតិនៅក្នុងទីក្រុងឡាអេ ICC បានចេញលិការចាប់ខ្លួនកាលពីខែមីនាឆ្នាំ2023ប្រឆាំងទៅនឹងលោកពូទីនដែលចោទប្រកាន់គាត់ពីបទឧក្រិដ្ឋកម្មសង្គ្រាមនៃការនិរទេសកុមាររាប់រយនាក់ចេញពីប្រទេសអ៊ុយក្រែនដោយខុសច្បាប់នោះវាមានក្រមឡាំងបានច្រានចោលនឹងការចោទប្រកាន់នេះដោយនិយាយថាវាគឺជាហេតុផលនយោបាយសុទ្ធសាធការនេះតម្រូវឲ្យរដ្ឋជាសមាជិកហត្ថលេខីចំនួន124របស់តុលាការនេះរួមមានប្រទេសម៉ុងហ្គោលីផងបានចាប់ខ្លួនលោកពូទីនហើយផ្ទេរគាត់ទៅទីក្រុងឡាអេដើម្បីកាត់ទោសប្រសិនបើគាត់ដើរទៅលើទឹកដីរបស់ពួកគេនោះចាប់តាំងពីចេញលិការកាលពីខែមីនាឆ្នាំ2023នោះមកលោកពូទីនមិនដែលធ្វើដំណើរចេញទៅក្រៅប្រទេសនៅក្នុងរដ្ឋដែលជាសមាជិករបស់ ICC នោះឡើយសូម្បីតែកាលនៅក្នុងកិច្ចប្រជុំកំពូល BRICS នៅអាហ្វ្រិកខាងត្បូងកាលពីឆ្នាំ2023កន្លងទៅដែលលោកគ្រងចូលរួមក៏ត្រូវបានលុបចោលដើម្បីកាត់បន្ថយនៅសម្ពាធទៅលើរដ្ឋាភិបាលអាហ្វ្រិកខាងត្បូងដោយសារតែក្រុមប្រឆាំងរដ្ឋាភិបាលបានបង្កើននូវការទាមទារឲ្យមានការចាប់ខ្លួននោះអ្នកនាំពាក្យវិមានក្រមឡាំងលោកឌីមីទ្រីពេសកូបានប្រាប់អ្នកយកព័ត៌មានកាលពីថ្ងៃ30ខែសីហានេះថារដ្ឋាភិបាលសហព័ន្ធរុស្ស៊ីគ្មានការព្រួយបារម្ភជុំវិញនឹងការចាប់ខ្លួននេះទេដោយសារតែរដ្ឋាភិបាលទីក្រុងមូស្គូមានការសន្ទនាដ៏ល្អជាមួយនឹងមិត្តម៉ុងហ្គោលីតាមការស្រង់សម្ដីរបស់ Reuters នៅពេលដែលសួរថាតើមានការពិភាក្សាជាមួយនឹងអាជ្ញាធរម៉ុងហ្គោលីអំពីដីការបស់ ICC ដែរឬក៏ទេលោកពេស្កូវបាននិយាយថាជាក់ស្ដែងដំណើរទស្សនកិច្ចនេះទិដ្ឋភាពទាំងអស់នៃដំណើរទស្សនកិច្ចនេះត្រូវបានពិភាក្សាយ៉ាងម៉ត់ចត់មិនទាន់មានសេចក្តីរាយការណ៍ណាមួយបង្ហាញលម្អិតអំពីគោលបំណងទស្សនកិច្ចរបស់មេដឹកនាំរុស្ស៊ីទៅកាន់ប្រទេសសមាជិកខាងលើនោះទេក៏ប៉ុន្តែកន្លងមកនេះលោកពូទីនធ្លាប់ធ្វើដំណើរទៅកាន់ប្រទេសជិតខាងកូរ៉េខាងជើងដូចជាចិនកាហ្សាក់ស្ថាននិងប្រទេសខ្លះទៀតនៅអាស៊ីកណ្ដាលដើម្បីពង្រឹងនូវមិត្តភាពការធ្វើពាណិជ្ជកម្មនិងមានសេចក្តីរាយការណ៍ខ្លះខ្លះពិភាក្សារឿងពាណិជ្ជកម្មអាវុធផងដែរបាទនេះគឺជាព័ត៌មានមួយដែលធ្វើឲ្យមានការចាប់អារម្មណ៍នៅក្នុងបណ្ដាប្រទេសជាច្រើនជាពិសេសគឺអ៊ុយក្រែននេះតែម្ដងដែលអ៊ុយក្រែននេះបានធ្វើការអំពាវនាវទៅដល់ប្រទេសម៉ុងហ្គោលីដែលប្រទេសម៉ុងហ្គោលីនេះគឺជារដ្ឋនៃសមាជិកហត្ថលេខី
នៅក្នុងតុលាការឧក្រិដ្ឋកម្មអន្តរជាតិ ICC ដែលនៅក្នុងតុលាការនេះគឺមានចំនួន124ប្រទេសហើយអ្វីដែលមានការចាប់អារម្មណ៍ខ្លាំងនោះគឺដំណើរបំពេញទស្សនកិច្ចរបស់លោក Vladimir Putin ដែលនឹងធ្វើឡើងនៅក្នុងប្រទេសម៉ុងโกលីនៅថ្ងៃទី3ខែកញ្ញាប្រហែលថ្ងៃខាងមុខនេះដែលធ្វើឲ្យមានភាពចម្រូងចម្រាសហើយនឹងមានសារនយោបាយខ្លាំងៗនៅក្នុងបណ្ដាប្រទេសជាសមាជិកតុលាការអន្តរជាតិ ICC នេះដាក់ថានឹងអំពាវនាវឲ្យម៉ុងโกលីដែលជាសមាជិកហត្ថលេខីនេះត្រូវធ្វើការចាប់ខ្លួនលោកពូទីនដើម្បីបញ្ជូនគាត់ទៅកាន់តុលាការឧក្រិដ្ឋកម្មអន្តរជាតិ ICC ហើយក៏យើងសូមរំលឹកផងដែរថាដើមហេតុនៃបញ្ហានេះគឺខាងតុលាការអន្តរជាតិ ICC គឺបានចេញនៅដីកាកាលពីខែមីនាឆ្នាំ2023កន្លងមកឲ្យមានការចាប់ខ្លួនលោកពូទីនដើម្បីយកទៅធ្វើការចោទប្រកាន់ឬមានការជំនុំជម្រះទោសនៅបទឧក្រិដ្ឋកម្មសង្គ្រាមនៃការនិរទេសកុមាររាប់រយនាក់អ្នកខ្លះលើកឡើងថាដល់ទៅ10,000នាក់ពីប្រទេសអ៊ុយក្រែននឹងដោយខុសច្បាប់ទៅកាន់ប្រទេសរុស្ស៊ីហើយនៅក្នុងបញ្ហានេះក៏វាមានក្រុមឡាងក៏បានច្រានចោលទៅលើការចោទប្រកាន់នេះថាដោយសារតែបញ្ហាហេតុផលនៃនយោបាយប៉ុន្តែការលើកឡើងបែបនេះវាមិនគ្រប់គ្រាន់នៅក្នុងការដែលមានការបដិសេធនោះទេពីព្រោះថាជាទូទៅនៅក្នុងច្បាប់អន្តរជាតិនៅក្នុងរដ្ឋជាសមាជិកណាមួយដែលបានចុះហត្ថលេខីចូលរួមជាសមាជិករបស់តុលាការអន្តរជាតិឬក៏តុលាការឧក្រិដ្ឋកម្មសង្គ្រាមអន្តរជាតិហើយគឺត្រូវតែអនុវត្តនៅកាតព្វកិច្ចនៃលក្ខខណ្ឌគឺត្រូវតែបញ្ជូនជនល្មើសទាំងឡាយឬក៏ជនសង្ស័យទាំងឡាយណាដែលខាង ICC នេះបានចេញដីកាហើយត្រូវតែសហការដើម្បីបញ្ជូនខ្លួនទៅធ្វើការជំរះឬក៏មានការចោទប្រកាន់ឬក៏ដាក់បន្ទុកបន្ថែមទៅលើរឿងក្រិតកម្មនេះពាក់ព័ន្ធបញ្ហានេះសំណួរចោទសួរថាបើសិនជាមានការគំរាមកំហែងបែបនេះតើតើលោកពូទីនលោកអាចហ៊ានទៅជន់ទឹកដីនៃប្រទេសជាសមាជិក ICC ដែរឬទេសំណួរនេះគឺមានការលំបាកពីព្រោះខ្លះបានលើកឡើងថាជួនកាលវាគ្រាន់តែជាការលសម្ដីឬក៏សារនយោបាយរបស់រុស្ស៊ីបើសិនជាស្ថានភាពមើលទៅមិនស្រួលក៏អាចដកលុបចោលវិញបានដែរដូចជាការនៅក្នុងកិច្ចប្រជុំកំពូលនៅរិកដែលជាអង្គការពាណិជ្ជកម្មមួយរបស់ខាងប្រទេសចិននោះគឺលោក Vladimir Putin នឹងលោកបានអវត្តមាននៅក្នុងកម្មវិធីនោះហើយដោយឡែកនៅក្នុងរឿងដែលថាទៅទស្សនកិច្ចនៅក្នុងប្រទេសម៉ុងโกលីនោះទោះបីជាយ៉ាងណាក៏ដោយក៏មានសារព័ត៌មានលើកឡើងថាលោក Peskov ដែលជាអ្នកនាំពាក្យរបស់វិមានក្រឹមឡាំងនេះលោកបានឆ្លើយតបផងដែរអញ្ចឹងមានន័យថាព័ត៌មាននេះគឺជាព័ត៌មានពិតមានន័យថាលោក Dmitry Peskov នោះគាត់ថាអ្វីៗគឺត្រូវបានរៀបចំហើយគឺមានភាពល្អិតល្អន់ខាងប្រទេសម៉ុងโกលីដូច្នេះវាអាចជាផែនការមួយលោកអាចនឹងជឿទៅហើយយ៉ាងណាក៏ដោយក៏គេពិបាកនៅក្នុងការស្មានទាល់តែដល់ថ្ងៃមែនទែនហើយរឿងនេះបើសិនជាអាចទៅមែនក៏រុស្ស៊ីនឹងមិនយកនៅកម្លាំងការពាររបស់ម៉ុងโกលីទាំងស្រុងនោះទេគេអាចធ្វើការយកកម្លាំងពិសេសរបស់កងទ័ពឬក៏អង្គរៈផែនសន្តិសុខការពារប្រធានាធិបតីនឹងអាចយកទៅដាក់នៅក្នុងប្រទេសម៉ុងโกលីនោះគឺជារឿងមួយដែលល្អហើយគេអាចនឹងងាយបើសិនជាមានបញ្ហាអ្វីកើតឡើងនឹងអាចងាយនៅក្នុងការពារលោកប្រធានាធិបតី Vladimir Putin ហើយក៏អាចនឹងជម្លៀសចេញបានលឿនៗ
ហើយបើសិនជាការទទួលខុសត្រូវអូខេអំពីលោកមេដឹកនាំនៅក្នុងប្រទេសម៉ុងโกលីហើយហើយបើសិនជាមានហេតុកើតឡើងម៉ុងโกលីក៏អាចមានបញ្ហាជាមួយនឹងរុស្ស៊ីដែរនេះគឺជារឿងមួយដែលធ្វើឲ្យរុស្ស៊ីមានការទុកចិត្ត